បាទសួស្តីមិត្តអ្នករៀនភាសាចិនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមធ្វើការណែនាំសៀវភៅភាសាចិនចំនួន2ក្បាលដែលយើងបានបោះពុម្ពផ្សាយលក់នៅលើទីផ្សារនាពេលបច្ចុប្បន្ននេះយើងឃើញថាមានការគាំទ្រយ៉ាងច្រើនសម្រាប់អ្នកដែលគាត់មានបំណងចង់សិក្សាមូលដ្ឋានគ្រឹះឲ្យបានរឹងមាំអ្នកដែលគាត់មានបំណងចង់លើកកម្ពស់សមត្ថភាពភាសារបស់ខ្លួនបន្ថែមឬក៏លោកគ្រូអ្នកគ្រូដែលកំពុងតែស្វែងរកសៀវភៅនៅក្នុងការបង្រៀនសិស្សធានាថាសៀវភៅនេះគឺស័ក្តិសមបំផុតនៅក្នុងសៀវភៅនេះគឺមានវេយ្យាករណ៍សំខាន់សំខាន់ប្រចាំថ្ងៃសន្ទនារហូតដល់34សន្ទនារៀងរាល់សន្ទនានីមួយនីមួយសុទ្ធសឹងតែមានការធ្វើលំហាត់គូផ្គងការឆ្លើយសំណួរក៏ដូចជាការបកប្រែហើយសាច់ខាងក្នុងសៀវភៅនេះគឺពណ៌កាអំពៅហើយកម្រាស់របស់វាគឺមានរហូតដល់262ទំព័រស្រាលគឺងាយស្រួលកាន់តែម្ដងបាទហើយចំណែកសៀវភៅទី2វិញគឺសន្ទនាភាសាចិនអនុវត្តជាក់ស្ដែងសម្រាប់អ្នកដែលគាត់មានសមត្ថភាពភាសាចិនកម្រិតមធ្យមហើយគឺគាត់អាចកាន់សៀវភៅនេះបានណាបាទសៀវភៅនេះគឺមានការរួមបញ្ចូលនៅពាក្យបច្ចេកទេសសំខាន់សំខាន់បាទទៅលើវិស័យមួយមួយដែលយើងផ្ដោតទៅលើវិស័យចំនួន7វិស័យការងារធនាគារច្បាប់សេដ្ឋកិច្ចកាត់ដេរកាសិណូនិងដឹកជញ្ជូនបាទហើយនៅក្នុងសៀវភៅនេះក៏មានសន្ទនារហូតដល់31សន្ទនាបាទរៀងរាល់សន្ទនានីមួយៗក៏មានលំហាត់គូផ្គងការឆ្លើយសំណួរក៏ដូចជាការបកប្រែបាទហើយរៀងរាល់ការជឿសៀវភៅនីមួយៗអ្នកនរគ្នាអាចទទួលបានការប្រឹក្សាយោបល់ដោយឥតគិតថ្លៃនៅក្នុងក្រុមជឿសៀវភៅតែម្ដងណាបាទសម្រាប់អ្នកដែលគាត់មានចំណាប់អារម្មណ៍ឬក៏ចង់សាកសួរព័ត៌មានបន្ថែមអ្នកនរគ្នាអាចចុចនៅលើ link ខាងលើឬក៏នៅទូរស័ព្ទអ្នកបានដាក់នៅ caption ខាង